លំហាត់ធរណីមាត្រថ្នាក់ទី9នៅក្នុងលំហាត់នេះគេឲ្យរូបធរណីមាត្រ1ហើយវាមានរង្វាស់មុំមាន x 2x 2x 50ដឺក្រេ100ដឺក្រេក្នុងនោះគេឲ្យយើងរក x តើ x ស្មើនឹងប៉ុន្មានដឺក្រេជាដំបូងយើងត្រូវមើលថាតើក្នុងលំហាត់នេះវាពាក់ព័ន្ធទៅនឹងមេរៀនអីហើយត្រូវប្រើប្រាស់រូបមន្តអ្វីយកមកដោះស្រាយយើងឃើញថារូបនឹងវាជាពហុកោណបើយើងរាប់ចំនួនកំពូលឬក៏ចំនួនជ្រុងរបស់វាទៅឃើញថាមាន1 2 3 4 5ចំនួនជ្រុងមាន5ដូច្នេះពហុកោណនេះវាមានឈ្មោះថាបញ្ចកោណកំពូលវាក៏មាន5ដែរ1 2 3 4 5បញ្ចកោណកាលណាយើងស្គាល់ឈ្មោះវាថាជាបញ្ចកោណដូច្នេះយើងត្រូវនឹកឃើញដល់មេរៀនពហុកោណដែលនិយាយអំពីផលបូកមុំក្នុងនៃពហុកោណកាលណាគេយកមុំទាំងអស់បូកចូលគ្នាវាមានរូបមន្តរបស់វាគឺn ដក2គុណនឹង180ដឺក្រេដែល n នេះវាជាចំនួនកំពូលឬក៏ហៅថាជាចំនួនជ្រុងក៏បានដែរព្រោះចំនួនកំពូលហើយនឹងចំនួនជ្រុងវាស្មើគ្នា n នេះបើយើងគិតទៅវាជាបញ្ចកោណយើងឃើញថា n នេះស្មើនឹង5ដូច្នេះយើងអាចស្គាល់អំពីផលបូកនៃរង្វាស់មុំក្នុងទាំងអស់នោះដូច្នេះកាលណាយើងយកមុំក្នុងទាំងអស់នឹងបូកចូលគ្នាវាពាក់ព័ន្ធទៅនឹង x វាអាចបង្កើតទៅជាសមីការមួយដែលមានអញ្ញត្តិ x ដែលយើងអាចដោះស្រាយរកឲ្យឃើញជាដំបូងខ្ញុំរកផលបូកមុំក្នុងនៃបញ្ចកោណសិនផលបូកមុំក្នុងនៃបញ្ចកោណដែលស្មើទៅនឹង n ដក2គុណនឹង180ដឺដឺក្រេបើយើងជំនួស n នឹងចូលទៅ n គឺវាស្មើនឹង5យើងរាប់ចំនួនកំពូលឬក៏យើងរាប់ចំនួនជ្រុងយើងបាន5ដក2គុណនឹង180ដឺក្រេទៅ5ដក2យើងបាន3 3គុណទៅនឹង180វាស្មើទៅនឹង540ដូច្នេះវាបាន540ដឺក្រេនេះគឺជារង្វាស់នៃផលបូកមុំក្នុងទាំងអស់ដូច្នេះកាលណាបើយើងយកមុំក្នុងទាំងអស់នឹងបូកចូលគ្នាវាប្រកបជាស្មើនឹងប៉ុណ្្នេះអញ្ចឹងគេបានមួយទៀតគឺយើងយក x បូកនឹង 2x នេះបូក 2x មួយទៀតបូកនឹង5បូកនឹង100បូកនឹង50ដឺក្រេបូកនឹង100ដឺក្រេគឺវាត្រូវស្មើទៅនឹង540ដឺក្រេកាលណាយើងសរសេរបែបហ្នឹងយើងនឹងបានសមីការមួយដែលសមីការហ្នឹងវាមានអញ្ញត្តិ x ហើយជាបន្តយើងដោះស្រាយសមីការហ្នឹងទៅយើងបាន x + 2x + 2x នេះយើងបានទៅជា 5x ស្មើនឹងអានេះយើងបាន540ដដែលទៅ50ហើយនឹង100នេះវាសុទ្ធតែសញ្ញាបូកពេលលើកមកអង្គទី2វាទៅជាដកដក50ដឺក្រេដក100ដឺក្រេអញ្ចឹងខាងនេះយើងបាន 5x ដដែល 5x ស្មើនឹង540ដក50ដក100នឹងចេញទៅនៅសល់390ដឺក្រេ390ដឺក្រេយើងទាញរក x យើងប្រកាសជាបាន x ស្មើទៅនឹង390ដឺក្រេចែកនឹង5 390ដឺក្រេចែកនឹង5វាបាន78ដឺក្រេ
ដូច្នេះចម្លើយរបស់យើងគឺ x ស្មើទៅនឹង 78 ដឺក្រេ